មានរឿងដល់ក្តៅគុកមានអំណាចខ្នងក្រាស់ហ៊ានរំលោភយកចង្កេះភ្នំមួយជំហៀងពេញលេញសាងសង់រីសតរួចរាល់ជាស្ថាពរ 100% ធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនយ៉ាងរំភើយនៅស្រុកស្រែអំបិលខេត្តកោះកុងយោងតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋនិងការចុះស្រាវជ្រាវរបស់អង្គភាពសារព័ត៌មាន ASEAN Daily បានទម្រាយឲ្យដឹងយ៉ាងច្បាស់ថាមានករណីសាងសង់សំណង់អគារនិងរៀបចំធ្វើជារីសតយ៉ាងស្កឹមស្កៃសាងសង់រួចរាល់ជាស្ថាពរ 100% ពេញលេញទៅហើយដោយហ៊ានលេបយកផ្ទៃដីចង្កេះភ្នំទាំងមូលរហូតមួយជំហៀងភ្នំតែម្ដងស្ថិតនៅឃុំបឹងព្រាវស្រុកស្រែអំបិលខេត្តកោះកុងដែលទីតាំងឈូសឆាយភ្នំនេះហើយត្រូវបានជនខិលខូចមានអំណាចម្នាក់យកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនយ៉ាងរំភើយដោយគ្មានការញញឹកច្បាប់បន្តិចណាឡើយទង្វើនេះបានបង្ហាញឲ្យឃើញពីការប្រហែសឬការបិទភ្នែកមើលមិនឃើញពីសំណាក់អាជ្ញាធរគណៈដែលម្ចាស់ទីតាំងឬអ្នកនៅពីក្រោយការសាងសង់នេះមិនមែនជាមនុស្សសាមញ្ញធម្មតាឡើយពលគឺជាបុគ្គលមានលុយមានអំណាចហ៊ានស្កាត់កាប់យកដីព្រៃភ្នំជាសម្បត្តិសាធារណៈរបស់រដ្ឋមកធ្វើជាផលប្រយោជន៍ផ្ទាល់ខ្លួនដោយមានការដាក់ជួលមនុស្សប្រុសចំនួន2 ទៅ 3 នាក់ឈរចាំយាមការប្រចាំការនៅពីមុខរីសតយ៉ាងតឹងរឹងដើម្បីទប់ស្កាត់មិនឲ្យប្រជាពលរដ្ឋឬអ្នកសារព័ត៌មានចូលទៅជិតបានឡើយតាមប្រភពពីបងប្អូនប្រជាពលរដ្ឋដែលបានផ្ដល់ព័ត៌មានមកអង្គភាពសារព័ត៌មាន ASEAN Daily បានឲ្យដឹងបន្ថែមទៀតថាការសាងសង់រីសតនៅលើភ្នំនេះគឺមិនមែនទើបតែរៀបចំថ្មីនោះទេគឺវាបានសាងសង់រួចរាល់ជាស្ថាពរ 100% សាច់បាច់ទៅហើយដែលមានការទិញលក់បន្តគ្នាភាពមិនប្រក្រតីនេះបានធ្វើឲ្យមហាជនដាក់ជាចម្ងល់យ៉ាងខ្លាំងថាតើច្បាប់ស្ថាប័នណាជាអ្នកផ្ដល់សិទ្ធិឬអនុញ្ញាតឲ្យមានការសាងសង់រំលោភយកភ្នំដែលជាសម្បត្តិរដ្ឋរហូតដល់អស់ចង្កេះភ្នំមួយជំហៀងបែបនេះទៅកើតការរំលោភបំពានលើក្របខ័ណ្ឌច្បាប់និងទោសទណ្ឌដ៏ធ្ងន់ធ្ងរសម្រាប់អ្នកមានអំណាចដែលហ៊ានរំលោភបំពានយកដីព្រៃភ្នំទោះបីជារីសតនេះសាងសង់រួចរាល់ 100% ហើយក៏ដោយប៉ុន្តែបុគ្គលដែលហ៊ានរំលោភបំពានកាយឈូសឆាយនិងទទ្រានយកដីព្រៃភ្នំឬទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមកធ្វើជាកម្មសិទ្ធិគឺត្រូវតែប្រឈមមុខនឹងសំណាញ់ច្បាប់យ៉ាងតឹងរ៉ឹងបំផុតដោយគ្មានការលើកលែងច្បាប់ស្តីពីព្រៃឈើនិងបរិស្ថានរាល់បទល្មើសទន្ទ្រានយកដីព្រៃឈើការកាប់បំផ្លាញព្រៃនិងការសាងសង់សំណង់ខុសច្បាប់នៅលើគម្របព្រៃភ្នំឬដីសាធារណៈរបស់រដ្ឋគឺជាបទល្មើសព្រៃឈើដ៏ស្រួចស្រាវដែលត្រូវប្រឈមនឹងការផ្តន្ទាទោសដាក់ពន្ធនាគាររយៈពេលយូរវិន័យជាប្រាក់យ៉ាងច្រើនចូលថវិការដ្ឋព្រមទាំងរឹបអូសវត្ថុតាំងសម្ភារៈមធ្យោបាយនិងសំណង់ទាំងអស់មកជាសម្បត្តិរដ្ឋវិញជាក់ជាមិនខានច្បាប់ភូមិបាលមាត្រា 25 និង 26 បានចែងយ៉ាងច្បាស់ក្រឡែតថាបុគ្គលណាព្យាយាមអះអាងឬកាន់កាប់គឺមិនអាចទទួលបានកម្មសិទ្ធិលើទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋរួមមានទាំងតំបន់ភ្នំព្រៃឈើនិងទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដទៃទៀតឡើយរាល់ការកាន់កាប់ឬការទន្ទ្រានយកដីសាធារណៈរបស់រដ្ឋដោយខុសច្បាប់គឺគ្មានសុពលភាពទាំងស្រុងដែល